Good afternoon, everybody. Welcome back to Learning English Khmer. Today we are learning English about how to use whish. បាទសាយ័ន្តសួស្តីកូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ថ្នាក់ភាសាអង់គ្លេសខ្មែរថ្ងៃនេះយើងរៀនជាមួយគ្នាអំពីរបៀបនៃការប្រើប្រាស់ពាក្យ which ប៉ុន្តែមុនចូលដល់នៃការសិក្សាមេរៀននេះសូមកូនទាំងអស់គ្នាជួយចុចពាក្យជាវឬពាក្យ subscribe ដល់ Channel YouTube របស់លោកគ្រូម្នាក់មួយផងអូខេ let's go ចឹងពាក្យ which ប្រែថាបួងសួងឬក៏ប្រាថ្នាថ្នាក់ពាក្យជាកិរិយាសព្ទករណីទី1នេះ which បូកឲ្យ to infinitive to infinitive ស្មើពាក្យថា base form ឬក៏ verb 1កិរិយាសព្ទខ្ទង់ទី1 you eat to mean want or would like ប្រើដើម្បីប្រើឬក៏មានអត្ថន័យថា want ឬក៏ would like ត្រូវការឬក៏ចង់ចឹង which បូកឲ្យ to infinitive មានន័យថា want ឬក៏ would like ប្រែថាចង់ឬក៏ត្រូវការឧទាហរណ៍ទី1 I wish to write a book I wish to write a book ប្រែថាខ្ញុំបួងសួងខ្ញុំប្រាថ្នាដើម្បីសរសេរសៀវភៅមួយក្បាលទី2 I wish to visit Paris I wish to visit Paris ខ្ញុំបួងសួងដើម្បីចង់ឬក៏ត្រូវការទៅលេងទីក្រុងប៉ារីសខ្ញុំប្រាថ្នាខ្ញុំបួងសួងដើម្បីទៅលេងទីក្រុងប៉ារីសជានេះជាករណីទី1ឥឡូវយើងទៅមើលករណីទី2ម្ដង which បូកឲ្យ past tense ចឹង we បូកឲ្យ past tense គឺបូកឲ្យអតីតកាលណាគឺបូកឲ្យអតីតកាលដូចជាpast tense ហ្នឹងគឺនៅក្នុង past simple នៅក្នុង past simple ណាចឹង which ពាក្យ which ប្រើជាមួយនឹង past simple you eat to talk about your wishes in the present ចឹងយើងប្រើ which បូកឲ្យ past tense នេះដើម្បីនិយាយអំពីបំណងប្រាថ្នារបស់យើងនៅក្នុងពេលបច្ចុប្បន្ននេះឧទាហរណ៍ថា example I wish I had a bigger salary I wish I had a bigger salary ប្រែថាខ្ញុំប្រាថ្នាខ្ញុំបួងសួងឲ្យខ្ញុំជាអ្នកដែលមានប្រាក់ខែច្រើនណាប្រាក់ខែច្រើនមានប្រាក់ខែច្រើនមានលុយច្រើនឧទាហរណ៍មួយទៀត I wish I had a car I wish I had a car ប្រែថាខ្ញុំប្រាថ្នាខ្ញុំបួងសួងឲ្យខ្ញុំនឹងគឺមានឡានមួយគ្រឿងចឹងជាម្ដងទៀត which បូកឲ្យ past tense គឺស្មើនឹង past simple you eat to talk about your wishes in the present ចឹងយើងប្រើវាដើម្បីនិយាយអំពីបំណងប្រាថ្នារបស់យើងនៅក្នុងពេលបច្ចុប្បន្ននេះចឹងគុណចាំណាករណីទី2 we បូកឲ្យ past tense ប្រើដើម្បីបង្ហាញពីបំណងប្រាថ្នារបស់យើងនៅក្នុងពេលបច្ចុប្បន្ននេះអូខេឥឡូវគុណទាំងអស់គ្នាទៅមើលករណីទី3ម្ដង which បូកឲ្យពាក្យថា would we បូកឲ្យពាក្យថា would you eat to talk about we for the future ជាងគណៈបូកជាមួយពាក្យ we បូកគេពាក្យ which បូកជាមួយពាក្យ would និយាយអំពីបំណងប្រាថ្នារបស់យើងនៅពេលអនាគតកាលខាងមុខទៀត
ចឹង future ហ្នឹងគឺអនាគតកាលពេលវេលាដែលមិនទាន់ដល់អូខេឥឡូវយើងទៅមើលឧទាហរណ៍ទាំងអស់គ្នា I wish you would stop smoking ខ្ញុំបួងសួងខ្ញុំប្រាថ្នាឲ្យអ្នកឈប់ជក់បារីនៅពេលអនាគតតែឥឡូវនៅជក់ទេណា I wish she would pass testing I wish she would pass testing ប្រែថាខ្ញុំប្រាថ្នាខ្ញុំបួងសួងណាខ្ញុំប្រាថ្នាខ្ញុំបួងសួងឲ្យនាងប្រឡងជាប់តែឥឡូវនាងអត់ទាន់ប្រឡងជាប់ណាឬក៏ឥឡូវពេលឥឡូវនេះគឺនាងមិនទាន់ប្រឡងទេអញ្ចឹង I wish she would pass testing ខ្ញុំប្រាថ្នាខ្ញុំបួងសួងឲ្យនាងប្រឡងជាប់តែក្នុងពេលបច្ចុប្បន្ននេះគឺនាងមិនទាន់ប្រឡងទេគឺកាលណាយើងប្រើ wish បូកឲ្យពាក្យ would គឺដើម្បីនិយាយអំពីបំណងប្រាថ្នារបស់យើងនៅថ្ងៃអនាគតបានន័យថាពេលវេលាដែលមិនទាន់មកដល់អញ្ចឹងកូនចាំករណីទី3នេះ wish បូកឲ្យ would និយាយអំពីបំណងប្រាថ្នារបស់យើងនៅក្នុងពេលអនាគតកាលខាងមុខអូខេឥឡូវយើងទៅមើលករណីទី4ដែលជាករណីចុងក្រោយរបៀបនៃការប្រើប្រាស់ពាក្យ wish ប្រែថាបួងសួងឬក៏ប្រាថ្នា wish បូកឲ្យ past perfect អញ្ចឹងករណីទី4 wish បូកឲ្យ past perfect you need to talk about past regrets អញ្ចឹងនិយាយអំពីការសោកស្ដាយនៅក្នុងអតីតកាលការមានគេថាវិបដិសារីនៅក្នុងអតីតកាលសេចក្តីស្ដាយក្រោយណាដែលហួសពេលអត់ហើយឧទាហរណ៍ថា I wish I had been a better student I wish I had been a better student ខ្ញុំបានប្រាថ្នាខ្ញុំបួងសួងឲ្យខ្ញុំនឹងគឺជាសិស្សដ៏ល្អម្នាក់កាលពីអតីតកាលតែកាលពីអតីតកាលហ្នឹងគាត់មិនបានជាខ្ញុំហ្នឹងមិនបានជាសិស្សល្អទេតែរឿងរ៉ាវទាំងអស់ហ្នឹងវាបានកើតឲ្យហើយណា I wish I had bought a car I wish I had bought a car ខ្ញុំប្រាថ្នាខ្ញុំបួងសួងឲ្យខ្ញុំនឹងទិញបានឡានមួយកាលពីអតីតកាលប្រយោគនោះនិយាយអំពី past perfect គឺកាលពីអតីតកាល I wish I had bought a car ខ្ញុំប្រាថ្នាខ្ញុំបួងសួងឲ្យខ្ញុំទិញឡានមួយប៉ុន្តែក្នុងពេលអតីតកាលហ្នឹងខ្ញុំមិនបានទិញឡានទេដោយសារតែមិនបានទិញឡានហ្នឹងហើយបានយើងនិយាយអំពី past regrets គឺសេចក្តីស្ដាយក្រោយណាវិបដិសារីដែលយើងមិនបានទិញដោយករណីក្នុងប្រយោគទី1អញ្ចឹងអូខេ everybody វីដេអូរបស់លោកគ្រូអំពីពាក្យ wish ប្រែថាបួងសួងឬក៏ប្រាថ្នាដែលលោកគ្រូបានបង្ហាញទាំង4ករណីនេះនៃការប្រើប្រាស់ពាក្យ wish លោកគ្រូសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមកូនទាំងអស់គ្នារងចាំតាមដានទស្សនានៅវីដេអូក្រោយៗទៀត I want to say goodbye see you next video